ប្រើពាក្យ start គូជាមួយនឹងពាក្យ stop អញ្ចឹងរាល់សកម្មភាពទាំងឡាយណាដែលវាចាប់ផ្ដើមដោយយើងគូជាមួយនឹងពាក្យថា stop អញ្ចឹងវាកាត់ឡើងជាគេហៅថា regular កាត់ឡើងទៀងទាត់អញ្ចឹងអាសកម្មភាពហ្នឹងគឺវាកាត់ឡើងទៀងទាត់ហើយវាគូជាមួយនឹងពាក្យថា stop ឧទាហរណ៍ it's starting to rain it's starting to rain បាទសួស្តីថ្ងៃនេះគឺមានមេរៀនមួយយើងនិយាយអំពីពាក្យថា begin ជាមួយនឹងពាក្យថា start អញ្ចឹងនៅក្នុង begin ហើយនឹង start វាការប្រើវាមិនខុសគ្នាប្រហែលនេះបាទបងប្អូនយើងមើលទាំងអស់គ្នាតាមពិតនៅក្នុងការប្រើប្រាស់ពាក្យថា begin ជាមួយនឹងពាក្យ start បើយើងគិតអំពីអត្ថន័យមែនទែនទៅគឺវាអត់ខុសគ្នាទេហើយវាខុសតែតិចតួចតែប៉ុណ្ណោះបាទអញ្ចឹងយើងមើលជាទូទៅយើងនិយាយថា I started I started teaching when I was 18 អញ្ចឹងនៅក្នុងកន្លែងនេះក៏យើងអាចប្រើថា I began teaching when I was 18 បានដូចគ្នាអញ្ចឹងបានដូចគ្នាក្នុងកន្លែងហ្នឹងមួយទៀតយើងនិយាយថា if John doesn't come soon let's start without him អញ្ចឹងគាត់ថាប្រសិនបើ John គាត់មិនមកដល់ឆាប់នេះទេភ្លាមនេះទេតោះយើងចាប់ផ្ដើមដោយគ្មានគាត់បដ ாய் តាអូខេអញ្ចឹងនៅក្នុងកន្លែងនេះគឺយើងអាចប្រើថា if John doesn't come soon let's begin okay without him មានន័យថា let នៅពេលនេះមិន short form របស់ e ទេណា let នៅពេលនេះគឺ let us មានន័យ let us let's begin without him អញ្ចឹងបានដូចគ្នាកន្លែងហ្នឹងគឺបានដូចគ្នាឥឡូវយើងមើលមួយទៀតនៅក្នុងចំណុចទី1នេះគឺយើងបែងចែកមួយទៀតនៅក្នុងកន្លែងហ្នឹងទៀតអញ្ចឹងយើងថាសម្រាប់ជាទូទៅបើយើងនិយាយជាទូទៅគេហៅថាយើងនិយមប្រើពាក្យ start គូជាមួយនឹងពាក្យ stop អញ្ចឹងរាល់សកម្មភាពទាំងឡាយណាដែលវាចាប់ផ្ដើមដោយយើងគូជាមួយនឹងពាក្យថា stop អញ្ចឹងវាកាត់ឡើងជាគេហៅថា regular កាត់ឡើងទៀងទាត់អញ្ចឹងអាសកម្មភាពហ្នឹងគឺវាកាត់ឡើងទៀងទាត់ហើយវាគូជាមួយនឹងពាក្យថា stop ឧទាហរណ៍ it's starting to rain it's starting to rain អញ្ចឹងនៅក្នុងកន្លែងនេះគឺមានន័យថាយើងប្រើ start មួយទៀតយើងនិយមប្រើ start ណាមួយទៀតនិយាយថា what time do you start teaching tomorrow morning what time do you start teaching tomorrow morning អញ្ចឹងនៅក្នុងកន្លែង clear ហ្នឹងនៅក្នុងកន្លែងប្រយោគហ្នឹងគឺយើងមានន័យថាយើងប្រើលើសកម្មភាពដែលវាជាលក្ខណៈមួយregular ទៀងទាត់របស់យើងអញ្ចឹងសកម្មភាពទៀងទាត់បាទហើយមួយទៀតចំពោះពាក្យថា begin យើងនិយមប្រើវាជាមួយនឹងស្ថានភាពមួយឬក៏ជាមួយនឹងសកម្មភាពមួយដែលវា long វាវែងឬក៏ជាមួយនឹងអ្វីដែលហៅថាយើងគេហៅថាធ្វើការបញ្ជាអីចឹងណាបាទអញ្ចឹងគឺមានន័យថាយើងប្រើពាក្យថា begin ឬក៏ begin ណាយើងយក begin មកប្រើឧទាហរណ៍ដូចជានៅក្នុងហ្នឹងគេថាvery slowly I began to realize that there was something wrong អញ្ចឹងនៅក្នុងកន្លែងនេះគឺយើងប្រើពាក្យថា began to realize that there was something wrong អញ្ចឹងមានន័យថាយើងនិយមប្រើវាសម្រាប់អ្វីដែលហៅថាវាគេហៅថាវាជា long មួយគេហៅថាវាសកម្មភាពមួយ long ប៉ុន្តែយើង delay វាអូខេមួយទៀត we will begin the meeting with a message from the manager ណា we will begin the meeting with a message from the manager ចឹងនៅក្នុងកន្លែងនេះគឺមានន័យថាវាជា long activity ប៉ុន្តែយើង delay វាបាទអញ្ចឹងយើងថាគេហៅថាយើងប្រើពាក្យថា begin យើងនិយមប្រើពាក្យថា begin ហើយស្ថិតនៅក្នុងគេហៅថា formal style ទៀតអញ្ចឹង formal style គេហៅថាទម្រង់ formal style អូខេអញ្ចឹងនេះគឺជាចំណុចទី1អញ្ចឹងយើងជួបគ្នានៅចំណុចទី2បន្តបាទអរគុណច្រើន
rong chămចំណុចទី2